កុំឲ្យខូចឈ្មោះភូមិយើងវីដេអូបានបង្ហោះទៅហើយអ្នកទាំងអស់គ្នាកំពុងមើលពីដំណើរការផលិតការកុំងទី1មកដល់ហើយការកុំងទី2ក៏មកដល់ដែរសូមអនុញ្ញាតឲ្យខ្ញុំជម្រាបទុកជាមុនថាកុំតន់អាល្អខ្លាំងពេកត្រូវរក្សាគុណភាពទំនិញឲ្យថេរហើយចិត្តក៏ត្រូវតែនឹងដែរ20នាទីគឺគ្រប់គ្រាន់ហើយលើសពីនេះយើងមិនតន់ទទួលទេក្នុងផ្នែកនយោបាយគេកំពុងស្រួលគ្នាផ្ញើជូនបានពេលណាព្រឹកស្អែកនឹងជម្រាបប្រាប់តាមត្រង់រសៀលនឹងដឹកទៅទីរួមស្រុកភ្លាមសូមពិនិត្យមើលសម្ភារៈផងឡានដឹកទំនិញចូលមកក្នុងភូមិមិនបានទេនៅថ្ងៃស្អែកការកុំងទៅតែមកដល់ផ្លូវក៏ត្រូវស្ទះទៅហើយនេះហើយជាការលំបាកនៅក្នុងភូមិវាមិនមែនគ្រាន់តែចុចទូរស័ព្ទរួចរាល់នោះទេយើងបានសន្យាគេរួចហើយយើងត្រូវតែរកមធ្យោបាយដោះស្រាយវាឲ្យបានឡានដឹកទំនិញនឹងមិនចូលមកក្នុងភូមិនៅថ្ងៃស្អែកទេប្រសិនបើការបញ្ជាទិញនេះមិនអាចនឹងប្រាប់អតិថិជនឲ្យលុបចោលជាមុនសិនចុះគូធ្វើដូចម្ដេចចាំមើលសិនទៅសូមអនុញ្ញាតឲ្យខ្ញុំជម្រាបទុកជាមុនថាតែចាប់ដើមមានសញ្ញាល្អបែរជាលុបចោលទៅវិញពួកគេនឹងបាត់បង់ទំនុកចិត្តលើពួកយើងសូមឲ្យអ្នករាល់គ្នាយល់ច្បាស់សិនផ្លូវមិនទាន់អាចធ្វើដំណើរបានមិនមែនមកពីគុណភាពទំនិញយើងមិនល្អទេប៉ុន្តែយូសូវបានសរសេរថាថ្ងៃស្អែកនឹងដឹកជញ្ជូនយើងត្រូវនិយាយគ្នាដោយបើកចំហយ៉ាងវូធ្វើបែបនេះគឺខុសកិច្ចសន្យាហើយធ្វើស្រែមិនអាចប្រញាប់បានទេធម្មជាតិមានពេលរបស់វាការសន្យាក៏មិនអាចផ្លាស់ប្ដូរតាមចិត្តបានដែរពូចេងចុះគូធ្វើដូចម្ដេចយើងមិនអាចទុកឲ្យទំនិញនៅចាំក្នុងភូមិឥតប្រយោជន៍បែបនេះទេផ្លូវមិនអាចធ្វើដំណើរបានយើងត្រូវតែរៀបចំឲ្យមានសកម្មភាពកាលពីមុនពេលជួបបញ្ហាបោះបង់ការឆ្លងកាត់ការលំបាកមកច្រើនដែរតើកន្លែងផ្ញើអីវ៉ាន់នៅទីរួមស្រុកអាចទទួលយកបានទេខ្ញុំនឹងទៅសួរគេថាតើអាចផ្ញើទុកនៅទីនោះកន្លះថ្ងៃបានអត់អញ្ចឹងសូមពឹងអ្នកហើយកន្លែងផ្ញើអីវ៉ាន់អាចទទួលយកបានតែត្រូវមានអ្នកដឹកអីវ៉ាន់ទៅទីរួមស្រុកបានពួកយើងនឹងរៀបចំមនុស្សដឹកទៅឲ្យអញ្ចឹងយកតាមនឹងចុះការធ្វើជំនួយមិនមែនគ្រាន់តែគេនិយាយថាស្រួលនោះទេខ្ញុំមានឡានតែអ្នកហ៊ានឲ្យខ្ញុំចូលរួមដែរឬអត់អ្នកអាចចូលរួមបានប៉ុន្តែត្រូវនិយាយគ្នាបើកចំហឲ្យច្បាស់ពីច្បាប់ទម្លាប់សិនលោកសុនបើអ្នកជួយដឹកជញ្ជូនគឺបានប៉ុន្តែប្រភពទំនិញនិងព័ត៌មានអតិថិជនមិនអាចលូកដៃផ្ដេសផ្ដាស់បានទេការធ្វើជំនួយមិនមែនគ្រាន់តែគេថាស្រួលនោះទេខ្ញុំក៏ខ្លាចមានបញ្ហាញ៉ៃញ៉ៃដែរដំណោះស្រាយត្រូវតែអនុវត្តបានជាក់ស្ដែងគ្នាមានទំនុកចិត្តត្រូវសរសេរកម្រិតព្រំដែនឲ្យច្បាស់លាស់ជាមុនត្រូវឲ្យគ្រប់គ្នាឃើញនិងយល់ច្បាស់ពីដំណើរការជាមុនសិនកាមេរ៉ាត្រូវថតបង្ហាញពីច្បាប់ទម្លាប់ដែរមិនមែនថតតែពេលលើកទំនិញដាក់ឡាននោះទេសូមអនុញ្ញាតឲ្យខ្ញុំជម្រាបទុកជាមុនថាការជួយត្រឹមតែមាត់ងាយនឹងធ្វើឲ្យអ្វីញ៉ៃញ៉ៃជាងមុនដេកស្រែមិនចេះកុហកហើយក៏មិនចេះប្រញាប់ដែរមានឯកសារច្បាស់លាស់ទើបអាចទុកចិត្តបានថ្លៃដឹកជញ្ជូនគិតតាមដំណាក់កាលសិទ្ធិលើទំនិញជារបស់សហគមន៍អតិថិជនទទួលបានហើយខ្ញុំនឹងទទួលខុសត្រូវចុះរឿងនៅលើផ្លូវនោះវិញគិតយ៉ាងម៉េចដល់ទីរួមស្រុកតើអ្នកណាជាអ្នកចុះហត្ថលេខាទទួលគឺនៅចំណុចទទួលទំនិញដោយខ្លួនឯងទីទាំងសងខាងត្រូវថតរូបទុកជាភស្តុតាងចំណាយទាំងអស់ត្រូវកត់ត្រាឲ្យមានតម្លាភាពខ្ញុំយល់ព្រមតាមក្បួននេះខ្ញុំជួយបានតែម្ដងនេះទេបានឬមិនបានគឺអាស្រ័យលើសមត្ថភាពរបស់អ្នកយល់ព្រមតោះយើងមកបាត់ចំហរឿងកានីឲ្យច្បាស់ហើយក៏ដឹកទំនិញចេញទៅដោយសុវត្ថិភាពរៀបចំតាមលេខរៀងកុំងឲ្យរួចរាល់សិនវិចខ្ចប់ឲ្យបាន20កេសទើបអាចទាន់ឡានទៅទីរួមស្រុកចាំបន្តិចសិនស្លាកសញ្ញាបាច់នេះមិនត្រឹមត្រូវទេលេខកូដកន្លែងផលិតមិនបានបោះពុម្ពទេមានរឿងអីត្រូវបោះពុម្ពសារថ្មីខ្វះអស់ពី3សន្លឹកបើខ្វះតិចតួចខ្ញុំសរសេរដៃបន្ថែមឲ្យបានទេខ្ញុំនិយាយឲ្យច្បាស់ត្រង់នេះសិនសរសេរដៃអាចធ្វើបានតែមិនត្រូវធ្វើឲ្យតែរួចពីដៃទេយល់ហើយការរកស៊ីត្រូវឲ្យម៉មទាំកុំយកតែភាពរំជើបរំជួលឡានយឺតជាងនេះនឹងមិនទាន់ជើងទៅចំណត់ទេខ្ញុំដឹងថាខាងអតិថិជនកំពុងរងចាំដំណឹងដឹកជញ្ជូនពីបញ្ហានេះតែពេលនេះការដឹកជញ្ជូនមានបញ្ហាដេកស្រែមិនចេះកុហកហើយក៏មិនចេះប្រញាប់ដែរបើបោះពុម្ពខ្វះមួយតួអក្សរត្រូវមកតាមពន្យល់គេរាប់ចម្ពោះឲ្យគេមើលឲ្យច្បាស់សិនទៅលេខសម្គាល់ក្រុមគឺសម្រាប់តាមដានគុណភាពមិនមែនគ្រាន់តែដាក់ឲ្យមើលទេផ្ទុកចូលឡានទៅដល់ទីប្រជុំជនចាំរាប់ម្ដងទៀតពេលលេងសច្រើនហើយ